រ៉ៃមាត់ជាទីមេត្រីអ្នកគមត្រកោតក្តីសង្ស័យបន្ទាប់ពីតារាចម្រៀងរ៉េបងួនច័ន្ទដេវីតផ្អាកពីសិល្បៈនិងប្រកាសបិទ Channel YouTube បណ្ដាអ្នកគមត្ររបស់តារាចម្រៀងបែបយុវវ័យងួនច័ន្ទដេវីតហាក់មានការសោកស្ដាយចំពោះខាងក្រៅតារាចម្រៀងរូបនេះបានប្រកាសបិទ YouTube ផ្លូវការរបស់ខ្លួននាពេលឆាប់ៗខាងមុខខណៈបတ်ចម្រៀងដែលធ្លាប់តែចាក់ស្ដាប់នាពេលកន្លងមកក៏ត្រូវបានបាត់អស់ផងដែរ ទន្ទឹមគ្នានឹងការប្រកាសបែបនេះក៏នាំឲ្យមានការសង្ស័យថាតំនងជាតារាចម្រៀងរូបនេះចាក់ចែងពីវិស័យចម្រៀងទៅធ្វើការងាយអ வை ផ្សេងហើយមើលទៅតារាចម្រៀងងួនច័ន្ទដេវីតបានសរសេរសាសជូនដំណឹងទៅកាន់បណ្ដាអ្នកគ្រប់គ្រងរបស់ខ្លួនតាមរយៈទំព័រ Facebook ផ្លូវការរបស់លោកយ៉ាងដូចនេះថាសេចក្តីប្រកាសជូនដល់អ្នកគ្រប់គ្រងអ្នកគ្រប់គ្រងអាចមានពេល ចាប់ពីយប់នេះរហូតដល់ថ្ងៃទី1ខែឧសភាដើម្បីដោនឡូតចម្រៀងចាស់ៗនៅក្នុង Channel មួយនេះទុកជាអនុសារីមុនពេលវាត្រូវបានលុបដោយការកាត់រយៈពេលជាយូរមកហើយខ្ញុំជាម្ចាស់ Channel មួយនេះក៏បានសម្រេចថាបិទ Channel នេះជាផ្លូវការនៅថ្ងៃទី1ខែឧសភាដោយសុំការយោបយល់ពីអ្នកគ្រប់គ្រងសង្ឃឹមថាបងប្អូននឹងគ្រប់គ្រងនៅការសម្រេចចិត្តរបស់ខ្ញុំមួយនេះដោយក្តីគោរពពីខ្ញុំ ឆ្លោយតอมនិងសាជួនដំណឹងខាងលើនេះអ្នកគាំទ្រហាក់មានការសោកស្ដាយយ៉ាងខ្លាំងត្បិតមានចម្រៀងពីរវីរៈជាច្រើនបတ်គ្រប់ប្រភេទរបស់តារាចម្រៀងរូបនេះដែលបានបញ្ចេញក្នុង YouTube ផ្លូវការមួយនេះជាច្រើនឆ្នាំមកហើយជាពិសេសការប្រកាសបတ်នេះលោកងួនច័ន្ទដេវីតមិនបានបញ្ជាក់ពីមូលហេតុឡើយថាមកពីរឿងអ្វីតើបលោកសំរាញ់បတ် YouTube ផ្លូវការរបស់ខ្លួនបែបនេះ តំតំគ្នានេះដែរជាមួយការសង្ស័យថាលោកនឹងចាក់ចិញពីការងារសិល្បៈនោះតារាចម្រៀងបែបយុវវ័យងួនច័ន្ទដេវីតមិនតនបានចេញមកបញ្ជាក់ដើម្បីឲ្យអ្នកគ្រប់គ្រងស្ងប់ចិត្តឡើយគូជម្រាបថាលោកងួនច័ន្ទដេវីតមិនត្រឹមតែជាតារាចម្រៀងនោះទេលោកមានសមត្ថភាពនិពន្ធចម្រៀងធ្វើបទភ្លេងផ្ទាល់ខ្លួនទាំងគ្រប់បទចម្រៀងគ្រប់ប្រភេទលោកត្រូវបានគេដឹងថាចូលប្រឡូកក្នុងវិស័យសិល្បៈនៅអំឡុង ឆ្នាំ2014ចាប់តាំងពីពេលនោះមកគឺមានចម្រៀងបន្តិចនោះទេដែលមានការពេញចិត្តនិងនិយមស្ដាប់ពីសំណាក់ទស្សនិកជនក្រោយចែកចេញពីផលិតកម្មរស្មីហងមាសគេមើលឃើញថាលោកបានបង្កើតឈ្មោះជាផ្លូវការមួយសម្រាប់ YouTube របស់លោកគឺ Ditway ដែលពេលនេះប្រកាសថានឹងលុបចោលងារពេល छाप ៗខាងមុខ ចាសហ្វែនហ្វែនមានការភញាក់ផ្អើលខ្លាំងមែនតើបន្ទាប់ពីដឹងថាលោកនួនចាន់ដេវីតនឹងសម្រេចលុបឆាណែល YouTube របស់ខ្លួនចាប់ពីថ្ងៃទី1ខែឧសភាតទៅមិនដឹងថាហេតុអ្វីបានជាលោកធ្វើបែបនេះនោះឡើយបើតាមការលើកឡើងរបស់អ្នកគ្រប់ត្រួតមួយចំនួនបាននិយាយថាលោកធ្វើបែបនេះប្រហែលជាចង់បង្កើតឆាណែលថ្មីដើម្បីស្វ័យរកអ្នកគ្រប់ត្រួតលោកពិតប្រាកដអ្នកខ្លះក៏បាននិយាយថា រហ័សជាមក២បញ្ហា YouTube ស្រុកខ្មែរហើយហើយក៏នៅមានមតិមួយចំនួនទៀតផងដែរចា៎ហើយតេកតុងពរមេនីដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា